វាលសក់ចោលហើយពេលខ្ញុំបានយល់ទីវាលពេលណា បាទសូមជម្រាបសួរលោកពូណាមីលោកតាលោកយាយនិងបងប្អូនអ្នកស្ដាប់អ្នកទស្សនាទាំងអស់ជាទីរាប់អានបាទនៅពេលនេះខ្ញុំបាទសេនតារាដែលជាអ្នកស្រាវជ្រាវប្រវត្តិសិល្បករអ្នកចម្រៀងកវីនិពន្ធតន្ត្រីករនិងសិល្បៈបុរាណគ្រប់ទម្រង់ទាំងអាយ៉ៃទាំងចប៉ីល្ខោននិយាយល្ខោនបាសាក់ហើយនិងស្មូតជាដើមខ្ញុំក៏បាននាំយកនៅរឿងរ៉ាវឬក៏ខ្សែអាត់ជាច្រើនទៀតមកបង្ហាញជូនលោកអ្នកឲ្យបានដឹងជាបន្តទៀតហើយបាទប្រហែលវីដេអូមួយនេះលោកអ្នកបានស្ដាប់ហើយនៅខ្សែអាត់ល្ខោននិយាយចំណាស់ចំណាស់តាំងពីទសវត្សរ៍ទី60និងទសវត្សរ៍ទី70ដូចជារឿងមាយើងរឿងកំពង់ធំជំរុំចិត្តនិងរឿងផ្សេងផ្សេងមួយចំនួនទៀតចំណែកឥឡូវនេះខ្ញុំក៏បាននាំយកនៅខ្សែអាត់ល្ខោននិយាយដ៏សែនជក់ចិត្តមួយទៀតមកបង្ហាញជូនបងប្អូនលោកពូនិងមីងផងដែរជឿជាក់ថាបងប្អូនលោកពូនិងមីងទាំងអស់ពិសេសគឺយុវជនយុវតីដែលចូលចិត្តស្ដាប់ល្ខោននិយាយប្រកាសជាជក់ចិត្តទៀតហើយតាមរយៈស្នាដៃគេដំណើររបស់សិល្បករសិល្បករនីរៀមច្បងយើងដែលពួកគាត់បានបន្សល់ទុករហូតដល់បច្ចុប្បន្នអញ្ចឹងចង់ដឹងថាតើក្នុងឱកាសនេះខ្ញុំបាទសេនតារានាំយកនៅខ្សែអាត់ល្ខោននិយាយណាមួយហើយចំណងជើងអ្វីសម្ដែងនិងបញ្ចូលសម្លេងដោយសិល្បករសិល្បករនីណាខ្លះហើយជក់ចិត្តដែរឬទេសូមបងប្អូនលោកពូនិងមីងទាំងអស់តាមដានស្ដាប់និងទស្សនាតាមរយៈរូបភាពដែលខ្ញុំភ្ជាប់ជាមួយខ្សែអាត់សម្លេងនេះទាំងអស់គ្នាដូចតទៅ សូមជូនរឿងកន្លងបាក់ស្លា កូឡាបាក់តោ យើងឯងអត់ស្នេហ៍ទេបានជាដើមមើលឡានខ្ញុំតែខូចឡានខ្ញុំខ្ញុំឲ្យយើងឯងសងណាណែឈប់ព្រឹកដល់ណាទៀតណាសំណានេះឯងល្អដែរតើដោយសារឡានយើងអត់ដាច់ឆ្នាំឬក៏ខូចអីហ៎នេះ ផ្កាខ្ញុំធ្វើមកទៅធ្វើមកទៅលោកឯងបានឡាននៅមនុស្សឆោទេឥឡូវឡានលោកឯងកិនផ្កាខ្ញុំខ្ទេចអស់ទៅហើយខ្ញុំបានផ្កាណានេះទៅឲ្យគេសងខ្ញុំមកសងខ្ញុំមក មើលកោចិត្តតែហ៊ានហាមាត់អត់ចេះខ្មាស់គេគុំតែខ្ញុំឲ្យសងឡានខ្ញុំវាមិនចេះណាស់ទៅហើយឧចង់ឲ្យខ្ញុំសងផ្កានេះទៀត សងផ្កាខ្ញុំមកខ្ញុំគ្មានតន់បានដើរមកជំហានទីកន្លែងដែលខ្ញុំឆោនេះទេមិនក៏លោកឯងថាខ្ញុំដើរឆ្លងឆ្លង នេះណែតិចខ្ញុំឲ្យពេលឲ្យមិននន់ទៅបោះហើយណែផ្កានេះតម្លៃប្រហែលអេប៉ុណ្ណាឯងចង់តថ្លៃផ្កានេះហ៎មិនបានទេវិញណែទៅថាយើងខុសពីទីនេះពិតជាអត់ខុសមែនយើងមិនត្រូវរំលងពេកទេណែឯងឃើញយើងសក់ទឹកភ្នែកព្រោះស្ដាយផ្កាមួយបាច់នេះទេតោះនេះគឺល្អបន្តិចទៀតប្រទេសអមមិនពិបាកជួបបកទាំងអស់គ្នាខាត់ទេមានមិនខានអឺនេះពីណាលោកផ្កានេះហ៎ ចាថ្ងៃនេះជាថ្ងៃសិលខ្ញុំត្រូវយកផ្កាទាំងនេះទៅដាក់តាមផ្ទះគេរៀងរាល់សិលអញ្ចឹងព្រឹកនេះខ្ញុំឈៀបយកទៅដាក់ផ្ទះគេពីព្រលឹមបន្តិចមិនស្មានថាមានគ្រោះថ្នាក់អញ្ចឹងសោះ វិញជិះនេះគិតយ៉ាងម៉េច ក៏យ៉ាងម៉េចលោកឯងគួរយកកំហុសខ្លួនឯងហើយបុកគេត្រូវតែសងគេ ចាំមកខ្ញុំសង លោកឯងត្រូវតែសង អូណែចាំខ្ញុំសងជួសណែនេះយកទៅទិញឲ្យប្រញាប់យកទៅឲ្យគេទៅណា ទីច្រើនពេកហើយផ្កានេះតម្លៃមិនដល់1000រៀលទេមួយបាច់នេះគេឲ្យខ្ញុំចង់ឲ្យគេរាល់សិលជាតម្លៃប្រាក់តែ300រៀលប៉ុណ្ណោះ នេះយកទៅមកទៅ ទីបើលោកនៅតែបង្ខំខ្ញុំខ្ញុំមិនយកទេ ហ៎ទីឲ្យគេសងមិនដល់គេសងហើយផាំយកអើអញ្ចឹងស្រួលមួយគ្នាណាចាំនិយាយទៅ ណែ មានត្រង់ណាគួរឲ្យអាណិតមែនខ្ញុំមិនបង្ខំនាងទេហោះណាប្រាក់300រៀលប៉ុន្តែ100រៀលនេះទៀតនាងទុកជាពីក្លូទៅណាឲ្យឆាប់បានបោម្ដងនេះនាងមិនត្រូវបដិសេធទេ ចាអរគុណនេះសិនណា បាទកក់បណ្ណាយើងទៅនេះយកកម្មមកយើងគួរអាណិតណាស់ហ៎ឃើញគេស្អាតឡើងចិត្តមុននេះទៅហើយអីណែពីនាងទីឲ្យគ្នាសងថ្លៃផ្កា គ្នាចង់សាយស្ទើរទុំបានទៅហើយណា មានរឿងអីសោះ អេខ្លួនឯងឃើញទេពេលគ្នាកំហឲ្យញៀភ្ញាក់ហើយស្រែយើងសងការតែមុខនាងពេលបន្តិចចង់អីបន្តិចមិនចង់ជេរផងក៏មិនដឹងទេវិញ អញ្ចឹងបានជាឯងចេះតែទៅលោញៀងថែមឲ្យសម្រាប់ថែមហ្នឹងទេឯងក៏ទៅយកការភ័យរន្ធត់របស់អ្នកដទៃសម្រាប់ការសប្បាយរបស់ឯងទៅកើតដែរអ្វី តែប៉ាណាឯងមានសង្កេតនាងទេវិញ សង្កេតដែរ នាងស្អាតមែនណាគួរស្ដាយណាស់ឥឡូវហ្នឹងមិននឹកឃើញស្ដាយមែនទែនហ្មង ឯងស្ដាយព្រោះបានពោលទៀតមិនគប្បីជាមួយនាងនោះមែនទេ មែនណែចុះឯងមានសង្កេតឃើញយ៉ាងម៉េចខ្លះទេមែន ឃើញនាងនឹងស្អាតដូចឯងថាអញ្ចឹងមែនតែមានលក្ខណៈមួយយ៉ាងគួរឲ្យអាណិតតែហើយគេទៅបាត់ហើយនៅតែនិយាយពីគេទៀតចង់ជិះអត់អៀនខ្វះមែន នេះអើអីមួយនេះក៏ថានាងទៅហើយណែខ្លួនមើលនោះស្អីនោះអ្នកណាបក់វែងដើរអបកើមកបាច់ធំអូយគឺនាងបាញ់បាញ់នោះទេគឺនាងនោះមែន អូហើយនឹងចូលទីការកន្លែងនេះហើយខ្ញុំទៅចេញមកវិញណា ណែយើងគិតសុំនាងជូននាងទៅផ្ទះ ទេមិនកើតទេអញធ្វើអញ្ចឹងមិនខ្មាស់គេទេតែគេយល់ថាយើងជាព្រាននារីអីទៅស្លាប់ហើយមិនកើតទេកុំអី នាងឡើងជិះទៅខ្លួនទៅហើយអញ្ចឹងយើងបើកឡានតាមទៅខ្លួននាងទៅ ទេសង្ហាឯងបើកឡានទៅទិញនេះវិញយើងមានកម្មវិធីរបស់យើងដែរនោះអីណែឯងក៏ឆាប់ភ្លេចមែន អូមែនអីមកជាតិនេះវាឆ្ងាញ់ជាងគេណាអើក៏ឆ្ងាញ់អីអីនេះជុំវិញខ្លួនខ្ញុំដូចជាមានន័យទាំងអស់វាស្ដាយក្រោយគ្នាវាភ្លេចតែមកហ្នឹងឯងទៅតែមកពីបរទេសមិនអញ្ចឹងវិញឯងចង់ប៉ាវគ្នាម្ដងទោះជាគ្នាណាអាឡ័យតែគិតឯណាណីទៅវិញអាមិនចឹងស្រួលណាអាឡ័យគិតទៅហាងណា ហាងណាក៏បានឲ្យតែឯងចូលចិត្ត អ่ะល្អអញ្ចឹងយើងមកផ្លែទៅណានេះនេះទៅឆ្ងាញ់គាត់មកទេ អឺឆ្ងាញ់ហើយបាទនេះចង់សួរឯង យ៉ាងណាឯងចង់សួរគ្នាថាហេតុអីក៏គ្នាទីមិនចេះក្អែកសោះអញ្ចឹងណាមែនទេខ្ញុំបាច់គិតមកប៉ាគ្នាហើយគ្នាតែបញ្ហាល្មមទីទេ ទេយើងចង់សួរឯងថាសប្តាហ៍ឯងមានសង្សារហើយណា អូអត់មានខ្ញុំគិតថាតើតើបានការធ្វើគឺគ្នាយកប្រពន្ធសប្តាហ៍បានមួយចំណាក់បានតែមួយគ្នាគិតតែរំហូបឆ្ងាញ់មកគេទៅផ្ទះឲ្យវាសុបាយអស់ដៃម្ល៉េះហើយតើទៅណាគេតាមយើងពួកចតនាឯងពេលពេលបានមិនមុនខាងស្នាមណាឯងពិតជាមានប្រពន្ធនៅទីនោះហើយមែនទេ អត់ទេ អត់ជឿទេ អត់មានទេអូឲ្យតែធ្លាប់បានស្រីបារាំងឬស្រីបរទេសណានោះលោកនិយាយគ្នាពិតជាសំពុះមិនខានទេព្រោះគាត់ផ្ដាំផ្ដាច់ថាយើងត្រូវរៀបការនឹងស្រីខ្មែរម្នាក់ដែលគាត់ពេញចិត្តនៅស្រុកខ្មែរជាដាច់ខាតណា ណែខ្ញុំតែដល់មានទៀតទេបាទ ទេគ្នាដូចជាឆ្អែតឯងញ៉ាំទៀតទេគ្នាកំណត់ឯង ណែនិយាយអញ្ចឹងនឹងទៅនិយាយឯងហ្នឹងគាត់សម្រាប់វាស្ថាបនាឯងចំពោះនឹងគូតកងនេះខ្លួនគាត់ ពិតជាអញ្ចឹងណាគ្នាយល់ថាលោកជាតាំងតែងពេកប៉ុន្តែនិយាយគ្នាក៏ចិនអមយ៉ាងដែរ អូអារម្មណ៍គឺស្ដីបងគឺបងខណាដែលទៅមកពីប្រទេសបារាំងហ្នឹង បាទ កាលថ្ងៃបងត្រឡប់មកវិញខ្ញុំបើកឡានទៅទទួលបងឲ្យចំណតយន្តហោះដែរទៅសយដល់ហើយថ្ងៃនេះឡើងខ្ញុំបែកកង់ព្រោះវាស្អីជិះបន្តទៅទៀតឲ្យដល់ក៏គ្មានតម្រង់ធ្វើឡានហើយហួសម៉ោងទៅហើយ អរគុណនាងណាអឺមួយអ្នកនាង ខ្ញុំអង្គុយរូបតុផងបានទេ សុំទោសនិយាយក៏ដែរ និយាយមក ចាអរគុណចាហើយលោកខាងនេះជីវិតបងណា បាទអ្នកនាងគឺ បងមិនដែលមានលោកយាយដំណើរប្រាប់បងខ្លះខ្លះទេ អីខ្ញុំនិយាយងងមួយជាដំណើររឿងអីចេះ ពីរឿងគូសកលនោះអី អឺអ្នកនាងគឺអ្នកនាងរវណ្ណាដែលលោកយាយតែដំណើរថាជាកញ្ញាតសម័យនោះ លោកយាយនៅដំការខ្ញុំពេកហើយតាមពិតខ្ញុំតែខ្លួនមិនដឹងស្អីជាស្អីទេតែលោកយាយគាត់មើលឃើញគាត់ភ្នែកគួរឲ្យសរសើរលោកយាយណាព្រោះគាត់ពិតជាដើរទាន់សម័យមែន សូមទោសតើ ដើម្បីឲ្យកាន់តែស្និទ្ធស្នាលនឹងគ្នាថែមទៀតព្រោះយើងជាបងប្អូនជាដូនមួយនឹងគ្នាស្រាប់បងអាចនិយាយអីបានដល់សេរីហើយអាចហៅខ្ញុំតាមភាសាគូសង្សារដទៃទៀតបាន អញ្ចឹងលោកយាយខ្ញុំចូលតំណែងនាងរួចទៅហើយមែនទេអូបងពិតជាអត់ទាន់ដឹងមែនទេខ្ញុំស្មានតែបងដឹងយូរណាស់មកហើយអញ្ចឹងខ្ញុំគិតងាកបងទៅពីសិនហើយស្អែកនេះចាំខ្ញុំទៅលេងលោកយាយបងណាបាទ បងនិងខ្ញុំបណ្ដាគ្នាដើរលេងពេញមួយថ្ងៃបងសប្បាយទេសប្បាយដែរអូត្រឹមតែសប្បាយដែរទេជួយយ៉ាងម៉េចដែលហៅថាសប្បាយណាស់នោះមែនហើយកាលនៅប្រទេសបារាំងបងប្រហែលចូលចិត្តឲ្យស្រីបារាំងស្អាតស្អាតកំដរបងណាស់មែនទេស្រីស្រីអស់នោះគេពូកែជាងស្រីខ្មែរប៉ុន្តែបើបងគ្រាន់តែប្រាប់អូនខ្លះខ្លះនោះអូនធានាថានឹងធ្វើបានដូចគេភ្លាមឲ្យតែបងពេញចិត្តណាអរគុណអូនសវណ្ណាណាដែលខំយកចិត្តបងតាមពិតរឹកទៀតស្រីស្រីទាំងនោះមិនតែចូលថ្ងៃបងទេអូនណែបងមិនដឹងជាមួយបងអញ្ចឹងតើអូនក៏អនុញ្ញាតឲ្យហើយមិនទៅថាគាត់មិនអនុញ្ញាតលោកយាយបងក្តីម៉ាក់ក្តីសុទ្ធតែព្រមព្រៀងគ្នាភ្ជាប់ពាក្យយើងទាំងពីររួចទៅហើយតើចាស់ចាស់ជួយចិត្តធ្វើអីតាំងតែការយកឃើញរបស់គាត់ផ្ទាល់ប្រកាន់យកទៅមកនៅនំធំជំនាញនេះក៏ដែរជាដដែលអឺបងមិនពេញចិត្តនឹងអូនទេបើដឹងអញ្ចឹងខ្ញុំមិនខ្ចីរវល់នឹងបងឯងតាំងពីដើមម្ល៉េះឥឡូវទៅផ្ទះវិញដើរលេងទៀតក៏អស់សប្បាយហើយដែរអូនសវណ្ណានឹកទៅឆាប់ខាងម៉េចអូនគិតតែមើលបងទៅស្រុកគេ4ឆ្នាំហើយអត់ទាន់ស្គាល់អូនសោះអូនសោះតែចាស់ចាស់ចាប់បញ្ចូលគ្នាអញ្ចឹងបងរៀបរៀបសម្ដីរៀបចិត្តឲ្យតំណាក់តំណងមិនទាន់ទេតើតែយូរបន្តិចប្រហែលជាសាំសាំទៅបានដូច្នេះហើយបានជាបងគ្រាន់តែតំណាងលេងពីចាស់ចាស់ដែលគាត់ធ្វើរវល់ឲ្យធ្វើនឹងចិត្តគំនិតក្មេងៗសម័យណាអញ្ចឹងបងប្រហែលមានសមានចិត្តចំពោះអូនដែរដល់យូរបន្តិចទៀតទៅនេះចាចាជប់ឡើងចាមិនបងផងចាចាបងយីអូនៅក្នុងនេះចោលចោលកបោកតានោះបងវាឆ្លងចូលផុតទៅហើយនោះតែកបោកនោះវាទម្លាក់ចោលនៅមុខឡានយើងនេះអូនអង្គុយក្នុងឡានណាអូគេនឹងទេអូលោកចោលចោលកបោកនេះហ្នឹងមិញចាកុំទៅទៅឡានលោកហ្នឹងកុំអីណែផ្ទះនេះនៅដល់ណាដែរណែខ្ញុំជូនកបោកនេះវិញចាអរគុណលោកផ្ទះខ្ញុំនៅខាងម្ដុំទៅលោកតាំងណាអូណែខ្ញុំលាសិនហើយណាចាចាអរគុណច្រើនលោកនេះចាំថ្ងៃណាមួយបើបានស្គាល់ផ្ទះលោកខ្ញុំយកការនេះទៅជូនលោកថ្លៃព្រេងអរគុណនេះលោកជួយចុះអ្នកនាងនៅក្នុងឡានប្រហែលជាមិនទាន់មកហើយខ្ញុំលាសិនហើយបាទមិនយកមែនបងគ្រាន់តែរើសកបោកផុចឲ្យទៅវាចប់ទៅហើយបងឯងស្គាល់នាងហ្នឹងទេបងគ្រាន់តែគួរសមនឹងសួរនាងពីនេះពីនោះតែទួចយកគួរសមតាតោះយើងគិតនាំគ្នាទៅញ៉ាំបាយនៅហាងវិញអញ្ចឹងក៏បានតោះ គ្នាជិះម៉ូតូអញ្ចឹងងាប់ហើយខ្យល់បាំងបាសក់កញីកញ្ញាលេងបោហើយជិះទៅឡើងពេកបងจะធុញហើយមិនទៅហើយឥឡូវគិតទៅណាទៅលេងម្ដុំពេលលោកសំម្ដងម្ដុំពេលលោកសំពួកមានអីគួរសប្បាយទៅទីនោះងាប់ហើយឆ្លើយសាច់ចាយនោះគាត់បាយជាងអេម្ដុំនោះយ៉ាងហើយណាក៏យើងបានខ្លាចភ្នែកដោយឃើញសំណង់ផ្ទះថ្មីថ្មីជាច្រើនដែរណាពួកនេះក៏ជិះម៉ូតូកន្លែងផ្លូវបំបាយនេះទៅវិញក្រែងចាប់ពីម្ដុំនោះទៅគេហៅថាម្ដុំពេលលោកសំត្រូវត្រូវហ្នឹងអញ្ចឹងណាអួត ផណាឯងមកជួយចាំអញពិតជាត្រូវជិះលំបតាតាមផ្លូវនេះប្រកាសជាតាមផ្លូវនេះមិនខាននេះព្រោះអ្នកណាជិះលំបតាតាមផ្លូវនេះណាណាអញមានថាថ្ងៃនេះជាថ្ងៃអីទេហ្នឹងថ្ងៃនេះគឺថ្ងៃសុក្រតែគ្នាឃើញឯងហាក់ដូចជាមិនសុខដូចថ្ងៃសោះហើយប្រហែលកាន់អូអាយ៉ាធម្មតាឥឡូវអ្នកតាសិលផងឯតាគឺទូគឺថាប្រហែលកាន់អញ្ចឹងខ្លួនស្មានតែគ្នាអាចឆ្លើយមួយភួរណាគ្នាអត់ដែលដឹងសោះហើយអ្នកភួរប្រហែលកាន់8កាន់គឺថ្ងៃសៅរ៍អូគ្នាយល់វិញឯងមកគិតមកមុនលោកទៅធ្វើមុនថ្ងៃសៅរ៍មែនទេអាយ៉ាពួកលោកមិនទៅមិនកាន់ឯងមួយទៅធ្វើម្ដងនេះគឺម្ដងតែលោកសងទៀតបាត់ដែរគ្នាថាមកតាមផ្លូវនេះណាគឺមែនអត់ឃើញមកឯងខ្លួននេះយកកាំងហើយនេះកំពុងយកកាំងទៅរកធំដើមហ្នឹងយល់ទេដាក់ដើមរលំតាជីហើយអូមិនមែនទេណាក៏គេទៅទៅមកគេទៅទៅណាសាត់គេសោះឯងមកជួយទៅដែរតាអូគេញ៉ាំទេអូលោកជំរាបសួរសំណាងមែនបានជួបលោកម្ដងទៀតខ្ញុំកំពុងតែនឹកស្ដាយដែលមិនដឹងបានអីតបស្នងសងគុណលោកវិញអត់ទេនេះគ្មានជំពាក់គុណស្រ័យដូចខ្ញុំទេបាទខ្ញុំសូមអភ័យទោសផងពីចុះថ្ងៃមុនខ្ញុំដូចជាប្រើពាក្យបំរុងចំពោះអ្នកនាងខ្លះអូចាអត់អីទេអ្នកនាងយកផ្កាទាំងនេះទៅដាក់តាមផ្ទះដែលគេធ្លាប់ជឿហើយបាទចាលោកមានដំណើរទៅណាដែរបាទខ្ញុំជួបមិត្តខ្ញុំនេះមករកពូម៉ាគេម្នាក់នៅម្ដុំនេះដែរអ្នកនេះប្រហែលជាស្គាល់គេដែរមើលទៅចាគេឈ្មោះអីដែរចាប្រុសឬស្រីក្រែងខ្ញុំស្គាល់ខ្ញុំអាចជម្រាបបានណែឈ្មោះវាគេហៅខាងក្រៅថាគេហៅថាអាចូអាចូបាទលោកស្គាល់តែឈ្មោះក្រៅដឹងតែម្ដុំនេះតែអត់ដឹងនៅសង្កាត់ណានោះពិតជាពិបាករកបន្តិចហើយព្រោះឥឡូវមនុស្សច្រើនពេកសូមទោសអនុញ្ញាតឲ្យខ្ញុំបាទស្គាល់ឈ្មោះនេះផងបាទទេជួបគ្នាច្រើនដងដែរគួរតែស្គាល់គ្នាបាទចាខ្ញុំឈ្មោះកលាបចាអូខ្ញុំឈ្មោះផាណាមិត្តខ្ញុំនេះឈ្មោះសង្ហាបាទខ្ញុំឈ្មោះសង្ហាអរគុណលោកដែលបានឲ្យខ្ញុំស្គាល់ឈ្មោះផ្ទះអ្នកនាងចានោះផ្ទះខ្ញុំដើរចូលតាមច្រកនេះបន្តិចទៅណែដល់ផ្ទះឈើតូចមួយមានដាំផ្កាច្រើននៅមុខផ្ទះនោះគឺជាផ្ទះខ្ញុំហើយចាសូមទោសដល់ថ្ងៃនេះខ្ញុំត្រូវយកផ្កាទៅឲ្យគេមិនបានគួរសមនិយាយលោកចូលលេងផ្ទះចាំថ្ងៃក្រោយក៏លោកមកលេងផងខ្ញុំជំរាបលាសិនហើយបាទទេផណាផណាបាទលោកយាយមានការនិយាយព្រឹកនេះអត់ទៅណាទេថ្ងៃទឹកផងពួកខ្ញុំក៏ប្រញាប់នៅពីព្រលឹមហ៎ព្រឹកនេះចៅដូចជាគ្មានត្រូវការចេញទៅណាទេអើមើលដើរលេងឲ្យអស់ចិត្តឲ្យហើយទៅនៅតែ4 10ថ្ងៃទៀតទេយាយឲ្យឯងចូលធ្វើការហើយលោកយាយចៅចង់សម្រាប់បានមួយខែសម្រាប់យូរពេកខាតប្រយោជន៍ច្រើនណាយូរនឹងឆាប់គង់តែធ្វើទៅដដែលទោះលើសខ្វះខាតគ្នាតែ4 10ថ្ងៃកន្លះខែក៏គ្មានអីដែរយាយចាស់ហើយចង់មើលស្នាដៃចៅឲ្យបានយូរបន្តិចលោកយាយក្នុងហាងចំនួនយើងនេះចៅអត់ទាន់ស្គាល់កិច្ចការទាំងនោះច្បាស់លាស់ផងចៅចង់ពិភាក្សាជាមួយអ្នកជំនាញលោកយាយឲ្យបានច្បាស់លាស់បន្តិចទៀតដើម្បីឲ្យស្រួលធ្វើកិច្ចការលោកយាយរយៈពេល10ថ្ងៃទៀតក៏វាល្មមហើយដែរបុគ្គលិកទាំងអស់នៅហាងចំនួនគេទន្ទឹងរង់ចាំទទួលចៅហ្វាយនាយថ្មីគ្រប់គ្នាចៅឯងកុំបង្អែបង្អង់យូរពេកចង់ក្រែងឯងទៅរៀនខាងពាណិជ្ជសាស្ត្រនៅប្រទេសបារាំង4ឆ្នាំហើយដែរមានរឿងអីពិបាកដោះស្រាយជាងយកចំណេញមកប្រើអូណែនិយាយចឹងប្រហែលថ្ងៃនេះដូចជាមិនឃើញសវណ្ណាមកបបួលឯងដើរលេងនេះបាទនៅខាងនេះមិនសូវស្រួលខ្លួនអឺនិយាយបងសវណ្ណានិយាយពិតជាពេញចិត្តហើយអូមិនពេញចិត្តក៏ការនេះវាត្រូវតែពេញចិត្តដែរនេះក្នុងកំឡុងពេលដែលឯងមិននៅបានឪពុកនាងសវណ្ណានឹងហើយជួយជំនួសដៃជំនួសជើងយាយអញ្ចឹងហើយបាននិយាយនឹងភ្ជាប់ពាក្យនឹងកូនស្រីគេតែម្ដងទៅព្រោះយ៉ាងដែលសង្កេតឃើញថាឪពុកនាងសវណ្ណានឹងប្រកែកធ្វើការណាមិនដែលឆ្លាស់ឆ្លួយអីទេ នាងសវណ្ណាដូចជាទាន់សម័យពេកហ្នឹងទៅយាយប្តីចាងវាងតើប្រពន្ធនឹងទាន់សម័យបន្តិចទើបស័ក្តិសមគ្នាអើនាងចាំវិញដូចជាគេពេកនៅលីនឹងអញ្ចឹងហើយតែដល់មានប្តីទៅណាណាក៏ដូចជាណាដែរតែតែចេះសំចៃលោកយាយចៅចង់ចេញទៅការនឹងផ្លែដូចសម្លេងហួចមិញពិតជាអាខ្មៅដូចញោឯងនាំដើរលេងស៊ីផាប់ទៀតហើយលោកយាយសង្ហាបានមានការអីផ្សេងទៀតហ្នឹងមើលទៅបើវាមានការនោះក៏វានឹងចូលមកចាំសញ្ញោធ្វើអីនេះអាខ្មៅល្ងើស៊ីប្រយ័ត្នណាអ្នកមិត្តភ័ក្តិមិត្តភ័ក្តិមើលផងតែដូចមកតែស៊ីឆ្អែតហ្នឹងនឹងសង្ហាល្ងើស៊ីមែនតែវាស្មោះត្រង់នោះលោកយាយហើយវាចូលមកអញ្ចឹងឯងមិនត្រូវទៅណាទេថ្ងៃនេះព្រោះកាលលោកសវណ្ណាមករកឯងមិនឃើញញ៉ាំតែនាងអន់ចិត្តណាបាទទីណាអេទីណាចូលមកចូលមកនេះផណានិយាយទៅមើលក្មេងៗឲ្យរៀបចំចំណីពេលព្រឹកឲ្យឯងពីរនាក់ណាបាទអរគុណលោកយាយចូលលោកយាយទៅជាក្រំបាយបាត់ហើយមានកាយណាណែផណាឯងភ្លេចចន្ទធូហើយណាយើងមិនភ្លេចទេតែយើងស្អប់នាងយើងចង់មានណារំលឹកពីនាងសោះហ៎មិនចឹងទៅវិញកាលពីជាង4ឆ្នាំមុនពេលយើងទៅសិក្សានៅប្រទេសបារាំងនាងបានធ្វើឲ្យយើងអស់សង្ឃឹមម្ដងទៅហើយពេលត្រឡប់មកវិញនាងจะធ្វើឲ្យយើងអស់សង្ឃឹមធ្វើឡើងទេនាងស្ដាយណាស់សេចក្តីស្នេហាតែពីពូពាក្យតែមួយម៉ាត់ថាស្ដាយណាស់រួចចប់ទៅនឹងទៅកើតបាទហើយជុំនិយាយពីរឿងចន្ទធូនទៀតទៅជំរាបសួរលោកយាយចន្ទធូគ្រាន់តែជាស្រីបម្រើរបស់យើងពីដើមតែប៉ុណ្្នឹងយើងការអីគួរឲ្យនាំគ្នាចាប់អារម្មណ៍ច្រើនដល់ម្លឹងតែចំណៃពេលព្រឹករៀបចំរួចហើយនាំគ្នាទៅញ៉ាំទៅយើងមានការចេញទៅក្រៅយូរបន្តិចបានត្រឡប់មកវិញសុំឯងបាននឹងពីចន្ទធូនោះមែនណាតែនៅបើក្រែងមិនខានឯងទីមិនហ៊ានរត់ទេអូណែឯងទៅទៅញ៉ាំចំណីចាំគ្នាសិនទៅណាគ្នាទៅបើកទ្វារក្រែងមានភ្ញៀវគេមករកលោកយាយអូគឺលោកទេអូជួបគ្នាទេបាទមកមកមកចូលមកគឺផ្ទះលោកហ៎បាទបាទមិនក៏ខ្ញុំដែរឃើញលោកខ្ញុំទើបនឹងមកដល់ស្រុកកំណើតនេះជិត10ថ្ងៃប៉ុណ្ណោះទេនាងយកកម្មជួយលោកយាយខ្ញុំរាល់ថ្ងៃសៅរ៍ហ្នឹងទេចាមិនដែលខានទេលោកយាយមិននៅទេអីហ្នឹងគាត់ទើបចេញទៅក្រៅនឹងដែរអញ្ជើញគាត់លេងទៅថ្ងៃម្ដងនេះយើងពិតជាបាននិយាយគ្នាយូរមិនខានអូអរុណសុំស្ដីណានាងអូជំរាបសួរចាលោកនៅទីនេះដែរទេអ្នកខ្ញុំមិនលេងផណានតាអូថ្ងៃនេះកូឡាយើងជួបគ្នាច្រើនដងហើយមិនស្មានថាអ្នកនាងយកផ្កាមកដាក់នៅផ្ទះខ្ញុំសោះណែខ្ញុំចង់ស្នើសុំទិញផ្កាអ្នកនាងដែរយ៉ាងម៉េចចាណែលោកយាយចង់ឲ្យខ្ញុំសម្រាប់4-10ថ្ងៃថែមទៀតខ្ញុំគិតថានឹងចូលធ្វើការនៅហាងជាមួយលោកយាយខ្ញុំ2ឬ3ថ្ងៃទៀតនេះហើយណែនាងក៏យកផ្កាទៅដាក់ឲ្យខ្ញុំដល់ការិយាល័យរៀងរាល់ថ្ងៃយ៉ាងណាត្រង់ហាងលោកមិនឆ្ងាយពេកពីដឹងក្រែងមិនអីទេខ្ញុំជូនតម្លៃនាងទាំងអស់ចាអញ្ចឹងក៏បានហ៎នេះអាសយដ្ឋានហាងជាមួយខ្ញុំចាអញ្ចឹងខ្ញុំក៏ជំរាបលាលោកទៅវិញហើយចាបាទអ្នកនាងកន្លះអីក៏ប្រញាប់ដែរអង្គុយនិយាយគ្នាមិនទាន់បាន10នាទីផងចាខ្ញុំមានការត្រូវទៅផ្សារទៀតអូអញ្ចឹងអញ្ចឹងជើងទៅបាទណែ2 ឬ3ថ្ងៃទៀតខ្ញុំសង្ឃឹមថាពិតជាបានជួបអ្នកនាងទៀតហើយចាណាឯងមិនធ្វើអីបានគិតរួចហើយនៅបាទថ្ងៃក្រោយលោកយាយពិតជាបានយល់ពីសម្ដានចិត្តរបស់ចៅមិនខាំទេលោកយាយយាយចង់ឲ្យឯងរំលែកសុភមង្គលនេះដល់សវណ្ណាមិនមែនឲ្យឯងបែងចែកតាមចិត្តទៅឲ្យស្រីលក់ផ្កានោះទេវាឃើញយើងធំតំណងខ្ពស់រូបស្អាតទៀត ហើយក៏វាមិនតោងតាមចៅយល់មិនមែនយើងមើលឃើញឋានៈឬទ្រព្យសម្បត្តិឬរូបសម្បត្តិរបស់ចៅទេលោកយាយតែមានហេតុផលច្រើនដែលធ្វើឲ្យចៅនិងនាងយល់ចិត្តគ្នាពេលនេះនាងនិងចៅកំពុងនាំគ្នាចាប់រកពិភពមួយទៀតដែលយើងយល់ថាជាសេចក្តីសុខជាសុភមង្គលដ៏ឧត្តមកម្ររកបានអូយពុទ្ធោហើយស្លាប់ខ្ញុំហើយវាសុទ្ធតែសុភមង្គលដ៏ឧត្តមយាយយកមុខទៅទុកឯណាយកស្រីលក់ផ្កាមកដំកើងជាប្រពន្ធរបស់ចាងវាងហាងចំនួនមួយកូនកំមុំគេអ្នកមានមួយកំណើចង់លើកឲ្យស្អាតស្អាតដូចទេបសចាំឯងមើលមិនឃើញទេវាចុះសវណ្ណាណែជាគូទៅដឹងរបស់ឯងតើឯងមាននឹកគិតខ្លះទេតែមួយខែទៀតទេត្រូវរៀបការហើយមិនបានទេមិនបានទេត្រូវតែពង្រីកពេលឲ្យខ្លីជាងនេះទៅទៀតយ៉ាងយូរណាស់តែកន្លះខែប៉ុណ្ណឹងពីថ្ងៃនេះទៅហាងចំនួនត្រូវតែមានមនុស្សយាមត្រង់មាត់ទ្វារត្រង់មាត់ទ្វារបន្ទប់លោកចាងវាងហ្នឹងហាមจะដាច់ខាតមិនឲ្យស្រីលក់ផ្កាចេញចូលបានទេទេឮហើយហ្នឹងរឿងនេះនឹងជាពិបាកទេពេលចេញពីធ្វើការចាំណាក់យើងជួបគ្នាក៏បានស្អីឯងហ៊ានធ្វើអញ្ចឹងផងយើងមានអ្នកចង់រាយការណ៍ឲ្យយាយរាល់ថ្ងៃអើបើយកស្រួលពេលចេញពីធ្វើការយាយទៅជាមួយសុវត្ថិទៅចាំទទួលណែឯងពីហាងត្រឹមតែកន្លះខែប៉ុណ្ណឹងដល់តែឯងរៀបការហើយយាយត្រូវបញ្ជាឲ្យសវណ្ណារឹតខ្សែក្រវ៉ាត់ឯងឲ្យតឹងបំផុតលោកយាយខ្ញុំចង់សួរលោកយាយម្ដងទៀតថាហេតុអីក៏លោកយាយចង់ឲ្យខ្ញុំរៀបការជាមួយសវណ្ណាអីគេនោះម៉េចនិយាយអស់ទៅចុះនេះសវណ្ណាមើលសពសពទៅដូចជាតែបាត់ជំហានអញ្ចឹងលោកយាយ យីស្អីឯងហ៊ានប្រមាថស្រីណែរបៀបសវណ្ណាផងស្រីដែលមានរឹកជាអ្នកធំសំជាលោកស្រីណាទើបណែគេខ្លាចប្តីអញ្ចឹងទៅដែរចៅយល់ព្រមរៀបការនេះដើម្បីបំពេញបំណងលោកយាយទេណាប៉ុន្តែចំពោះរឿងសុភមង្គលឬមិនសុភមង្គលនោះចៅអត់ទទួលខុសត្រូវទេណែណាគិតទៅប្តីក៏ដោយប្រពន្ធក៏ដោយតែគេត្រូវការគេឈ្មោះហើយចង់ឲ្យនោះមានរឹកទីខាងក្រៅសមរម្យតែខាងក្នុងវិញច្របូកច្របល់យ៉ាងណានោះក៏គេអត់រវល់ដែរគេត្រូវការតែម្យ៉ាងគឺគេឈ្មោះលោកយាយចង់ជាមនុស្សដែរពុំមែនជាវត្ថុតាមលំអផ្ទះនៃសវណ្ណានោះទេស្អីក៏ដោយស្អីក៏ដោយបើឯងមិនតាមអញអញកាត់កោហើយអញស្ដាយណាស់មានតែចៅពីរអ្នករបៀបនេះទាំងអស់ថាបងវាមិនកើតទៅហើយទៅបញ្ជូនវាឲ្យទៅជប៉ុនណាហើយយាយវល់ឯងម្ដងទៀតទៅចោះតាន់រឿងនាងលក់ផ្កាមិនតាន់លើដល់គ្រួសារនាងសវណ្ណាលោកយាយដូចជាខ្លាចគ្រួសារសវណ្ណាចូលពេកហើយឯងពិតជាមិនតាន់ដឹងគម្រោងការរបស់យាយទេប្រាប់ឯងទៅចោះសប្តាហ៍ថ្ងៃបើគ្មានឪពុកសវណ្ណាជួយជ្រោមជ្រែងទេហាងចំនួនយើងយ៉ាងយូរណាស់ត្រឹមតែមួយខែទៀតត្រូវបាត់ទ្វារហើយនេះអញ្ចឹងនិយាយឯងឆ្ងល់វិញត្រូវហើយតាមពិតហាងចំនួនយើងនេះចម្ពាក់ប្រាក់គេច្រើនពេកតែដល់ឪពុកសវណ្ណាគេមានលក្ខខណ្ឌមួយប្ដូរគ្នានិយាយទៅគេសុខចិត្តចេញសងបំណុលគេទាំងអស់នេះជួសយើងសរុបសេចក្តីទៅយើងមានតែឈ្មោះសម្រាប់លម្អហាងតែប៉ុណ្ណឹងតាមពិតវាស្ទើរតែជាកម្មសិទ្ធិរបស់ឪពុកនិងសវណ្ណាទាំងអស់ទៅហើយចៅចង់លក្ខខណ្ឌនេះខ្លះទៅដែលនិយាយប្ដូរគ្នាជាមួយឪពុកសវណ្ណានោះលក្ខខណ្ឌនោះគឺឯងត្រូវរៀបការជាមួយនាងសវណ្ណានេះណាដូចជាមិនសមទេធ្វើអញ្ចឹងដូចជាអន់ពេកសងប្រាក់បំណុលជួសគេហើយត្រូវបង្ខំគេឲ្យយកកូនកំមុំខ្លួនទៀតមិនខាត់ធំទៅហើយរឿងនេះវាមានវែងឆ្ងាយទៅទៀតតែឯងមិនបាច់ដឹងទេបើយកយល់វិញឯងគួរតែធ្វើតាមយាយផងទៅហើយប្រភេទនាងលក់តាមទៅតែគេដឹងយាយវល់ធំហើយបានអញ្ចឹងលោកយាយឲ្យខ្ញុំធ្វើតុក្កតាទៅហើយបានខ្ញុំធ្វើបានតែកាលណាខ្ញុំមិនទាន់ដឹងតែខ្ញុំដឹងហើយពិតជាធ្វើទៅមិនកើតទេទេត្រូវតែសន្យានិយាយមកថាថ្ងៃក្រោយទោះដឹងរឿងអីក៏មិនត្រូវធ្វើដែរនេះគឺលោកយាយចាំបាច់បង្ខំខ្ញុំដល់ម្ល៉េះមានរឿងចំណៃណាស់ទៅហ៎ប៉ុន្តែនេះខ្ញុំតាមលោកយាយចុះ នៅប្រសានណាយាយសប្បាយណាស់តែទៅរកមកទឹកភ្លាមទៅអញញ៉ាំបាយញ៉ាំទឹកនេះ ស្រឡាញ់គ្នាជាមួយគេទៅហើយមែនទេបងអូនខុសហើយអូនលាក់នឹងបងកុលាបអូនធំហើយអូនគួរមើលរូបបងចងក្រងទុកជាមេរៀនមួយសម្រាប់ជីវិតបងបានដើរមួយជំហានខុសគឺខុសរហូតតាមបងយល់អូនគួរតែឈប់រវីរវល់នឹងគេនោះទៀតទៅបើគេពេញចិត្តនឹងយើងពិតជាគេមិនបណ្ដោយឲ្យជាដូនគេហាមឃាត់អូនអញ្ចឹងទេប៉ុន្តែការនេះអូនក៏មិនទាន់អស់សង្ឃឹមដែរបងមិនឲ្យអូនស្រឡាញ់គ្នាជាមួយវានឹងជាដាច់ខាតគេជាកូនអ្នកមានយើងត្រឹមតែជាអ្នកលក់ផ្ការស់តាមសមាជីវមិនក៏អូនទៅវាចាប់ខ្ពស់ម្ល៉េះកាលបងមករស់នៅភ្នំពេញនេះជាលើកដំបូងបងវិញនឹងចាញ់កប្រុសប្រុសជាច្រើនដោយស្មារតីរឹងប៉ឹងបងមានអ្នកបំផុតតែនៅតែកិច្ចមិនផុតទៀតក្រោយពីម៉ែនេះកម្មទៅអូនក៏ត្រូវបងរស់នៅជាមួយបងរហូតនេះដល់សប្តាហ៍ថ្ងៃបងព្រួយសែនព្រួយខ្លាចក្រែងអូនដើរជន់លើដានបងទៀតឥឡូវហេតុការណ៍កំពុងរំកើទៅរកការស្មានរបស់បងហើយបងតែងតែប្រាប់អូនញយញយថាមានរឿងអីបន្តិចបន្តួចត្រូវនិយាយប្រាប់បងដែរអូនមិនគួរលាក់នឹងបងអញ្ចឹងសោះនៅមានរឿងមួយទៀតគឺគេជិតរៀបការប្រពន្ធហើយស្អីជាការពិតខ្ញុំលើលោកយាយនោះនិយាយផ្ទាល់ទៅជាវាមិនសមជាមនុស្សទេវាពិតជាសម្រេចចិត្តត្រូវតែបោះបង់ចោលអូនហើយពុទ្ធអើយនៅតែ4ថ្ងៃទៀតទេអ្វីៗដែលជាសេចក្តីសង្ឃឹមរបស់ខ្ញុំត្រូវរលាយហើយកុលាបស្អែកនេះអូននៅផ្ទះមើលថែរក្សាកូននេះស្រួលបួលបងត្រូវតែទៅរកខុសត្រូវដល់ផ្ទាល់ម្ដងបងស្រីរឿងនេះគួរតែអូនទេជាងមួយឆ្នាំទៅហើយនេះបងអត់បានចេញទៅណាទេបងនៅតែផ្ទះមើលថែរក្សាកូននេះជំនឿបងនៅមិនទាន់ជាស្រួលបួលទេណាជំនឿខាងផ្លូវចិត្តមិនងាយព្យាបាលទេអូនបងត្រូវតែទៅបងត្រូវតែទៅ នាងចង់ជួបនឹងឯងណាឯងត្រូវតែឲ្យនាងចូលមកណាឬមួយក៏ឯងត្រូវតែចេញទៅជួបនាងជាដាច់ខាតនាងជួបយើងធ្វើអីទៀតយើងអត់មានការតាក់ទងនឹងគ្នាយូរណាស់ហើយតាទោះលោកចេញឬមិនចេញក៏ជាសិទ្ធិរបស់លោកទោះចង់ជួបឬមិនចង់ជួបក៏វាអត់ជាភារៈរបស់លោកដែរខ្ញុំមកពេលនេះត្រូវតែមកឲ្យថាមិនបានអូណែប៉ាណាលោកយាយមកដល់ហើយទេណាអូនាងសុវណ្ណាឯនោះក៏មកដែរអូនចន្ទធូអ៊ំទៅវិញសិនទៅកាយអីចាំជួបគ្នាលើក្រោយទៀតណាថ្ងៃនេះជួបជុំគ្នាល្អណាស់ទេវតាពិតជាជួយសម្រាប់តបយើងមែនអស់លោកសង្ហាលោកត្រូវមកជួយធ្វើសាក្សីក្នុងរឿងនេះដែរបងផាណាបងផាណាមកជួយយកបានលោកយាយថបងអីបានច្រើនណាស់មកឆាប់ឡើងបងបាទចាំខ្ញុំជួយជួយលោកយាយរត់ជួយបងផាណាតាណាយីឡៅហើយអូយលោកយាយនឹងនាងទិញម្ហូបកំប៉ុងអីច្រើនដល់ម្លឹងចិត្តពេញមកគូឡានទៅហើយលោកយាយយីច្រើនណាស់ឡានទៅមើលបងផាណាមុនហើយអើអើលោកយាយលោកយាយឆាំជើងឡើងទៅលើទៅចាំខ្ញុំបញ្ជូនពីអ្នកពូសូហ្វឺបានណាបាទអឺស្អីជិះខាងនេះឯងលែងមកចង់ទីនេះទៀតហើយហីបងផាណាបងឯងពីកំណត់យ៉ាងម៉េចនឹងអីស្អីហ៎អូគឺនាងចន្ទធូតានាងឯងមកធ្វើអីខ្ញុំហាមហើយហាមទៀតផ្ទះនេះជាផ្ទះខ្ញុំនាងគួរគោរពម្ចាស់ផ្ទះខ្លះផងនាងបានសន្យាហើយថាលែងមកទីនេះទៀតហេតុអីបានជាថ្ងៃនេះឃើញខ្មោចនាងឯងមកទៀតត្រូវឈប់សើចណាខ្ញុំថាឲ្យឈប់សើចណា ឈួតទេ សើចផងយំផងទៅវិញទៅអ្នកទាំងអស់គ្នាក៏តែមានបំណងឲ្យខ្ញុំចេញទៅលោកផាណាលោកយាយអ្នកនាងសវណ្ណាសត្វតែខ្លាចការពិតទេខ្ញុំមិនស្មានថាអ្នកទាំងបីនេះកុំសាកមកថ្នាក់នឹងសោះខ្ញុំជឿថាមានតែលោកសង្ហាម្នាក់ទេដែលមិនដេញខ្ញុំព្រោះលោកសង្ហាក៏ជាភ្ញៀវរបស់ផ្ទះនេះដូចខ្ញុំដែរលោកសង្ហាខ្ញុំចង់ឲ្យលោកយករបស់មួយនោះចេញមកយកចេញមកលោកខ្លាចទេមកខ្លាចបុគ្គលវាមកឲ្យខ្ញុំក៏បានដែរមកឲ្យមកអីនាងឯងចង់ធ្វើអីខ្ញុំដឹងជាមុនរួចទៅហើយថាលោកយាយពិតជាស្គាល់របស់នេះតាំងពីប្រអប់ទៅគឺស្គាល់ច្បាស់ជាងខ្សែទៅទៀតណាហើយបំណាច់ឲ្យខ្ញុំខំថែរក្សាគេនេះយូរមកហើយខ្ញុំបើកជូនអ្នកទាំងអស់គ្នាមើលទៅចុះមែនខ្ញុំយល់អញ្ចឹងមែនថាក្នុងមួយខ្លួននាងនេះគ្មានពេជ្រទាំងគ្រាប់ពាក់អង្គគេទេសូម្បីនេះមកហ៊ុនបងមាត់ហ្នឹងក៏គ្មានផងខ្សែដៃនេះខ្លែងខ្លាយនឹងជៀនពេជ្រកន្លែងនេះវាត្រូវនឹងមនុស្សធននាងឯងនេះប្រើហើយនាងឯងនិយាយនេះទៅទៅ 100% ហើយព្រោះតែខ្ញុំមិនស្គាល់ពេជ្រទាំងគ្រាប់យ៉ាងណានេះទឹកដប់សតយ៉ាងណានឹងហើយបានជាខ្ញុំទិញវាច្រឡំខាតអស់មួយជីវិតតែខ្ញុំចូលចិត្តថាបើរបស់វាខ្លាំងខ្លាយទៅហើយខ្ញុំមិនចង់កន្លែងវាបន្លំភ្នែកគេថាជាបរិសុទ្ធទៅវិញទេខ្ញុំជឿថានាងយល់សម្ដីខ្ញុំជ្រៅជាងទឹកសមុទ្រទៅទៀតនាងចន្ទធូនិយាយប៉ុណ្ណឹងបានទេខ្ញុំនិយាយយកស្រួលជាងនេះទៅទៀតគឺខ្ញុំមិនចង់ឲ្យនាងមកជ្រៀតជ្រែកក្នុងរឿងគ្រួសារខ្ញុំត្រូវទេលោកយាយទៅចូលដល់លោកយាយជ្រៀតជ្រែកក្នុងរឿងគ្រួសារខ្ញុំនោះលោកយាយមិនអាចគិតទេលោកផាណាថាតែមើលលោកមានអាចស្គាល់ជីពេជ្រនេះទេទេមនុស្សកំសាកថ្ងៃនេះខ្ញុំត្រូវតែបើកមុខឲ្យអស់លោកយាយលោកយាយដឹងត្រឹមតែរឿងខ្សែដៃនេះមួយខ្សែប៉ុណ្ណោះឯប្រវត្តិជីពេជ្រនេះយ៉ាងណាចាំខ្ញុំនិយាយជូនលោកយាយស្ដាប់កាលមុនលោកផាណាទៅស្រុកបារាំងលោកផាណូដែលជាចៅច្បងលោកយាយបានចាប់ចិត្តស្រឡាញ់ខ្ញុំហើយខ្ញុំក៏ស្រឡាញ់គាត់ដែរខ្ញុំនឹកថាមិនស័ក្តិសមនឹងគាត់ទេខ្ញុំជាស្រីលក់ផ្កាហេតុអីក៏មានបំណងធំធេងហ៊ានច្រវាចាប់ផ្កាយលើនេះតែដោយស្រឡាញ់គេជ្រុលទៅហើយខ្ញុំនិងលោកផាណូក៏រកមធ្យោបាយដើម្បីបាននៅជិតគ្នាពេលនេះខ្ញុំធ្វើជាទៅសងនៅជាមួយលោកយាយបម្រើលោកយាយដើម្បីគ្រាន់តែបាននៅជិតលោកផាណូប៉ុណ្ណោះរំលងបាន 3-4 ខែដែលខ្ញុំមករស់នៅលើផ្ទះលោកយាយប៉ុន្តែពេលជាមួយគ្នានោះថ្ងៃមួយពេលដែលលោកផាណូមិននៅផ្ទះលោកផាណាបានចូលទៅបន្ទប់ខ្ញុំចាប់រំលោភលើរាងកាយខ្ញុំយ៉ាងឃោរឃៅបំផុតមិនពិតទេនាងចង់ប្រខូចកិត្តិយសយើងហើយជប់សិនបើលោកចង់ប្រកែកចាំខ្ញុំនិយាយចាប់សិនសំឡុកអស់សាចុះនិយាយទៀតទៅបើកាលនឹងវាបានជ្រុលទៅប៉ុណ្ណឹងទៅហើយចាអរគុណលោកយាយគូសង្សារដែលកំពុងតែស្រឡាញ់ខ្ញុំមានកម្រិតប៉ុណ្ណាការឈឺចាប់ក៏មានកម្រិតប៉ុណ្ណោះដែរពេលដែលលោកផាណូដឹងថាប្អូនគាត់បានរំលោភលើរូបខ្ញុំនេះគាត់មានការអៀនខ្មាស់ចំពោះប្អូនគាត់ការឈឺចាប់កាន់តែធ្វើឲ្យគាត់ខ្លោចផ្សារហូតដល់គាត់ដាច់ចិត្តសុំលោកយាយចាក់ចោលខ្ញុំទៅរស់នៅឯប្រទេសជប៉ុនទៅតាំងពីពេលនោះមកលោកផាណាតែតែរបួសលួងលោមខ្ញុំកុំឲ្យខ្ញុំព្រួយកុំឲ្យកើតទុក្ខព្រោះមានរូបគាត់ជួយកំដរខ្ញុំដែរខ្ញុំសារភាពថាចិត្តខ្ញុំទន់ខ្សោយមែនមិនយូរប៉ុន្មានខ្ញុំក៏បាក់ចិត្តស្រឡាញ់ផាណាមែនប៉ុន្តែកម្មប្រចាំជំហានខ្ញុំជានិច្ចពេល ពេលដែលលោកយាយដឹងរឿងយើងទាំងពីរលោកយាយក៏រកមធ្យោបាយបំបែកយើងទៀតដោយឲ្យលោកផាណានេះទៅរៀននៅស្រុកបារាំងរឿងតទៅទៀតមិនបាច់ខ្ញុំនិយាយក៏គេអាចទីត្រូវដែរតើលោកផាណាឯងនេះត្រេកអរប៉ុណ្ណាសំគាត់គ្មានចិត្តស្មោះត្រង់ខ្ញុំផងនេះក៏ហ៊ានគេជំនថាគេគ្មានចិត្តស្មោះត្រង់គឺចិញ្ចៀននេះជាភ័ស្តុតាងមុននឹងលោកចាក់ចេញទៅលោកលួងលោមខ្ញុំចាប់មករៀនដៃខ្ញុំទៅអង្អែលថាថ្នមថ្នមរួចបំពាក់ចិញ្ចៀនមួយវងនេះក្នុងដៃខ្ញុំហើយនិយាយថាចិញ្ចៀនពេជ្រមួយវងនេះមានតម្លៃណាស់ពេលបងមិននៅពេលមានអាសន្នអូនអាចចំណាយវាបានយ៉ាងស្រួលប៉ុន្តែយកល្អបងចង់ឲ្យអូនរក្សាវត្ថុអនុស្សាវរីយ៍នេះជាប់ជានិច្ចខ្ញុំអរដែរព្រោះបានជានេះនៅកំដរជូនម្ចាស់វាស្មានដល់សោះថាពេជ្រទាំងគ្រាប់ដែលមានតម្លៃលើសលប់ថ្លៃវាជារបស់តម្លៃ20រៀលក៏គ្មានអ្នកណាទិញដែរសោះយើងមិនកំសាកទេយើងសារភាពប៉ុន្តែជួយនេះសង្កេតខ្លួនឯងផងនេះពុំមែនជាស្រីបរិសុទ្ធទេនាងស្រឡាញ់បងផាណូឲ្យដោះរួចទៅហើយយើងទទួលនាងក្រោយគេមិនកើតលោកទទួលយើងក្រោយគេមិននឹងកើតបន្តិចទៀតកន្លងលោកបាក់ស្លាប់ហើយឥឡូវយើងទៅចាប់រឿងលោកយាយសិនចុះពេលលោកផាណាទៅស្រុកបារាំងលោកយាយប្រើគ្រប់មធ្យោបាយរកកំហុសរបស់ខ្ញុំដើម្បីឲ្យខ្ញុំចេញពីផ្ទះនេះទៅតែគាត់លោកកំហុសរបស់ខ្ញុំមិនបានសោះគាត់ក៏ចាប់អនុវត្តគម្រោងការថ្មីរបស់គាត់គឺនិយាយត្រង់ត្រង់តែម្ដងដំបូងគាត់លួងលោមខ្ញុំប៉ុន្តែក្នុងនេះមិនដឹងខ្ញុំមុនពេលខ្ញុំចេញទៅលោកយាយបានបកគោខ្សែដៃមាសនេះដល់ខ្ញុំព្រមទាំងប្រាក់3000រៀលទុកធ្វើសហុយខ្ញុំខំថែរក្សាខ្សែដៃមាសនេះពេលអញមិនហ៊ានដោះទេព្រោះវានឹងហើយជាលំអជីវិតស្ត្រីគួរអស់សំណាចដែរពេលយូរយូរទៅមាសក្រហមឆ្អិនឆ្អៅស្រាប់តែប្រែទៅជាពណ៌សទៅវិញគិតទៅមនុស្សធនខ្ញុំសំតារបស់ធននឹងមែនអញ្ចឹងហើយទើបខ្ញុំខំថែរក្សាវារហូតដល់ខ្ញុំគ្មានមធ្យោបាយឡើងចុះផ្ទះនេះទៀតខ្ញុំក៏ឲ្យអូនស្រីយកផ្កាមកលក់ជូនលោកយាយរាល់ថ្ងៃសិលដើម្បីស្ដាប់ដំណឹងលោកផាណាត្រឡប់មកពីស្រុកបារាំងវិញនិងដើម្បីបានជូនវត្ថុនេះដល់គាត់វិញអូនេះកលាប់ជាប្អូនស្រីនាងថាម៉េចនាងកលាប់នេះគឺជាកិច្ចចំណាត់ចាំយកព័ត៌មានពីគ្រួសារយើងអូនស្រីខ្ញុំអត់ដឹងខ្យល់អីទេវាអត់ដឹងថាខ្ញុំមានការតាក់ទងជាមួយគ្រួសារនឹងផងឥឡូវបានហើយនាងថាចង់យកវត្ថុនេះមកប្រគល់ឲ្យយើងវិញឥឡូវប្រគល់ហើយល្មមចប់ហើយទៅវិញទៅនៅមិនទាន់ចប់ទេនៅរឿងអូនស្រីខ្ញុំទៀតរឿងមានតាក់ទងអីដល់បងផាណាមិនគិតថាមិនតាក់ទងប៉ុន្តែណាហើយខ្ញុំគ្រាន់តែជំរាបយ៉ាងខ្លីថាលោកផាណាឯងមិនអាចជួបអូនស្រីខ្ញុំបានទៀតទេថ្មីបើឲ្យបានខូចចិត្តមកលើលោកតែវាមិនទាន់ជ្រុលខូចខ្លួនដូចជារូបខ្ញុំនៅឡើយដែរស្អីបងផាណាស្រឡាញ់នេះលោកកាហ្នឹងស្លាប់ខ្ញុំហើយបងបងបងអត់ទេល្អចាំជាក្លាហានមែនបើដឹងថាសារភាពក៏អត់បានការត្រូវប្រកែកអញ្ចឹងទៅវិញក្រែងដោះទាល់បានមួយគ្រាណែនាងចន្ទធូនាងមកញុះញង់ឲ្យគ្រួសារខ្ញុំបែកបាក់គ្នាដោយសារតែនាងអញ្ចឹងប្រាប់នាងទៅចុះយើងជិះរៀបការនឹងអូនសវណ្ណានេះហើយណាអញ្ចឹងស្រួលហើយខ្ញុំជួយបញ្ចប់រឿងនេះទៅទៀតចុះនាងសវណ្ណាសុំទោសណាបងផាណាតើយើងខ្ញុំខ្លាចនាងនេះណានាងនេះដូចជាព្រាយបិសាចអញ្ចឹងខ្ញុំខ្លាចណាស់បងបើបងមិនទៅទេខ្ញុំទៅតែឯងក៏បាននាងព្រាយនេះមើលទៅបើទុកជាយកស្នៃមកសែងចេញទៅក៏មិនព្រមចេញដែរខ្ញុំទៅខ្ញុំសិនទៅបានទេឯងមានអំណាចអីខាត់យើងនាងខ្លាចខ្ញុំជឿថារឿងនាងពីរោះជាងរឿងខ្ញុំទៅទៀតអូអ្នកដែលមិនបានស្ដាប់ពិតជាស្ដាយក្រោយមិនខានណាហើយឈប់និយាយទៅឈប់និយាយទៅនាងឯងមិនខុសពីខ្មោច មកកាច់គ្រួសារយើងទេមកសវណ្ណាកុំនៅស្ដាប់វាទៀតមកចង្រៃដល់ខ្លួនអូនសវណ្ណាមានរឿងអីណារឿងអីក៏ដោយមិនមែនជារឿងឯងទេចុះឯងសន្យានិយាយឲ្យនឹងអីថាមិនដេញដោលសួររឿងអីទាំងអស់មិនក៏ឥឡូវរឿងវាដល់ថ្នាក់នេះទៅហើយចាំមិនដឹងមិនកើតនិយាយដល់អូនចន្ទធូឯងនៅស្ដាប់វាចុះមកសវណ្ណាទាំងអស់គ្នាទៅណាមិនបានទេណាបើមិនស្ដាប់ខ្ញុំកុំថាខ្ញុំកើតបងផាណាអូនសុំបងឲ្យអូនចេញទៅវិញទៅបងអូនខ្លាចនាងនេះណាថាស្អប់ថាខ្ពើមខ្ញុំវិញត្រូវជាងអូនសវណ្ណាបងរកយុត្តិធម៌ឲ្យអូនបើនាងនេះជានិយាយប្រកែកអូនណាអូគូសង្សារនេះពិតជាសមគ្នាមែនកុំកែងការពេកនិយាយដល់កុំភ្លេចថានាងឯងត្រូវនិយាយតែការពិតណាណែប៉ាណាលោកយាយដូចជាខ្យល់កយដល់មុននោះគាត់អង្គុយផ្អែកលើកៅអីថ្មីថ្មីចិត្តណាលោកយាយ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 ឲ្យគេនិយាយទៅឲ្យគេជួយចាប់រឿងហ្នឹងទៅនិយាយទៅនាងខ្ញុំគ្មានកើតអីទេលោកយាយបានជានាងសវណ្ណាតាំងចិត្តឲ្យក្លាហានឡើងហើយឆ្លើយនឹងសំណួររបស់ខ្ញុំហេតុអីអ្នកនាងជួលមនុស្សប្រុសគំរាមចែកអាវ៉ាខ្សែពីរនាក់ឲ្យមកធ្វើជាបំរុងចាស់រំលោភខ្ញុំទេយើងអត់ដឹងអីទេនាងឯងប្រកាសយើងទេណាហើយខ្ញុំឆ្លើយជួយទៅចុះតើឬខំសូមជួយកែផងពេលដែលខ្ញុំឃ្លាតពីផ្ទះនឹងទៅបាន2ឆ្នាំខ្ញុំបានទៅជួលផ្ទះតូចមួយនៅម្ដុំស្ទឹងមានជ័យថ្ងៃមួយស្រាប់តែលេចនាងនេះទៅដល់ផ្ទះខ្ញុំហើយក៏សុំទោសនាងឈ្មោះចន្ទធូហ៎ចាអ្នកនាងមានការអីខ្ញុំនាំដំណឹងល្អមួយមកគឺដំណឹងពីបងផាន់ណាណាដំណឹងយ៉ាងម៉េចគាត់នឹកនាងណាគាត់ផ្ដាំនឹងខ្ញុំមកជួយមើលនាងមកជិះឡើងជុំសិនចាំខ្ញុំនិយាយរឿងគាត់ឲ្យស្ដាប់ចាអ្នកនាងកុំទៅឆ្ងាយពេកម្ដុំនេះព្រៃក្រាស់ក្រាស់ណាហើយស្ងាត់ទៀតផងរឿងឈប់ឡើងលើថ្នល់និយាយគ្នាមិនបានទេខ្ញុំបត់បានចូលច្រកនេះតែក្នុងព្រៃនោះបន្តិចទើបស្ងាត់ល្អនិយាយគ្នាស្រួល ប្រាប់នាងទៅចុះឪពុកខ្ញុំមានបំណងលើកខ្ញុំឲ្យទៅលោកផាន់ណានាងត្រូវជួបតាក់ទងនឹងគាត់ទៀតទៅបើមិនអញ្ចឹងទេពីរអ្នកនេះអាចកំដរនាងបានពួកឯងគឺខ្ញុំយ៉ាងម៉េចណាចង់ឲ្យនាងទទួលលក្ខខណ្ឌពីយើងពីរខបើមិនទទួលទេយើងឲ្យពីរអ្នកនេះរំលោភលើនាងហើយយើងជាអ្នកជួយផ្សាយឲ្យគេដឹងផងបន្ទូនាងក៏ជាស្រីដូចយើងដែរនាងអាចធ្វើមើលរឿងនឹងកើតដែរឥឡូវទទួលឬមិនទទួលលក្ខខណ្ឌអីនិយាយមកទី1គឺនាងត្រូវឈប់តាក់ទងនឹងបងផាន់ណាខ្ញុំអាចធ្វើបានព្រោះគាត់អត់ស្រឡាញ់ខ្ញុំទេចុះទី2ទី2គឺនាងត្រូវទទួលយកកូនប្រុសម្នាក់ដែលចិញ្ចឹមជាកូនរបស់នាងអីណាកូននោះណៃណាពូកឹមបើវាចេញមកកូននេះជាកូនអ្នកនាងហ្នឹងហើយយើងបានជ្រើខ្លួននឹងបរិសម្នាក់រហូតដល់មានផ្ទៃពោះពេលឪពុកយើងដឹងគាត់ក៏បង្ខាំងយើងឲ្យនៅតែក្នុងផ្ទះរហូតដល់ការកូននេះមកឪពុកយើងអត់ទទួលស្គាល់វានេះទេគាត់មានបំណងចង់លុបលាង ការនេះឲ្យជ្រះស្រឡះដោយយល់ព្រមសោកបំណងជួគេព្រមទាំងបង្ខំដាក់លក្ខខណ្ឌឲ្យគេទទួលរៀបការជាមួយយើងទៀតដោយលោកផាណាក៏ស័ក្តិសមយើងក៏ស្ម័គ្រចិត្តធ្វើតាមឪពុកយើងអញ្ចឹងហើយដើម្បីឲ្យបងផាណាកាន់តែអស់ចិត្តពីនាងឯងយើងនិងលោកយាយនឹងជួយផ្សាយដល់ពេលគាត់ត្រឡប់ពីស្រុកបារាំងវិញថានាងបានខូចការជាមួយប្រុសផ្សេងរហូតមានកូនមួយទៅហើយម៉េចពុទ្ធោខូចខើពេកហើយខ្ញុំផ្លូវមានតែមួយបើព្រមទទួលថាជាម្ដាយក្មេងនេះរួចខ្លួនបើមិនព្រមទេយកបញ្ជាឲ្យគេពីរនាក់នេះសម្រាប់កំណងរំលោភលើនាងឲ្យនាងឈឺចាប់រហូតដល់ជីវិតខ្ញុំព្រមហើយខ្ញុំព្រមហើយឲ្យកូននេះមកឲ្យកូនរបស់ខ្ញុំខ្ញុំព្រមជំរាបហើយសូមកុំទៅធ្វើបាបខ្ញុំមិនពិតទេមិនពិតទេនាងឯងមានសាកសីទេមានអ្នកណាឃើញដឹងឮទេខ្ញុំដឹងថានាងពិតជាសួរខ្ញុំអញ្ចឹងមែនមិនខានពេលនោះអ្នកនាងដឹងថាតើមានអ្នកណាអាចស្ដាប់ឮនិងឃើញផ្ទាល់នឹងភ្នែកទេលោកសង្ហាបញ្ជាក់ប្រាប់នាងនឹងលោកផាណាផងទៅដើម្បីច្បាស់ក្នុងរឿងនេះមែនទេសង្ហាឯងឃើញមែនទេណែពេលនោះចៃដន្យទេផាណាខ្ញុំទៅឃើញមែនគឺពិតជាអញ្ចឹងមែនណាណាចាំខ្ញុំទៅបើកទ្វារបងចន្ទធូបងខណាបងចន្ទធូនៅនឹងទេអង្គឡាប់ពវាមកវាជាទៅយំខ្លាំងពេកទៅខ្ញុំពវាមកបងកូនព្រោះម៉ែឲ្យកូននេះមកខ្ញុំកូនធំសន្ធឹកណាស់ម៉ែដល់ធ្វើមិនគប្បីចំពោះកូនម៉ែខ្មាស់គេណាស់ឲ្យកូននេះមកខ្ញុំបងតិចមកខ្ញុំជឿជាក់ថានាងគ្មានសមត្ថភាពធ្វើម្ដាយក្មេងនេះទេណាស់ហើយបានជាមានកម្មពីនឹងគ្នាទៅហើយខ្ញុំទទួលវាចិញ្ចឹមជាកូនរបស់ខ្ញុំទៅចុះទេយើងមិនឲ្យទេយើងសុំវាមកវិញអាណិតយើងទៅខ្ញុំទេមិនបានទេយើងបានទទួលលក្ខខណ្ឌពីនាងហើយកែប្រែវិញមិនអង្កើតម្យ៉ាងទៀតយើងដូចជាមាននិស្ស័យនឹងក្មេងនេះផងនាងនៅតុកចុះថែរក្សាគ្នាជាមួយលោកផាណាឲ្យបានលុះដល់ចេការទៅចុះលាទៅឲ្យទាំងអស់គ្នាលោកសង្ហាខ្ញុំអរគុណលោកណាស់ដែលបានធ្វើជាសាក្សីក្នុងរឿងនេះខ្ញុំលាទៅហើយតោះអូនកុលាបចាដល់វាទៅយើងត្រូវអប់រំវាឲ្យវាដើរទៅតាមផ្លូវមនុស្សធម៌ទៅប្រសើរបដោយឲ្យមនុស្សខ្វះសីលធម៌អប់រំក្មេងនេះពិតជាខូចប្រឡូចមិនខាននេះហើយសូមជូនពរឲ្យកណ្ដោបាក់ស្លាប់និងកុលាបបាក់តងថែរក្សាគ្នានោះអវសាននេះហើយខ្ញុំមិនអាចទទួលបោកឋានៈឯងបានទេខ្មាស់ណាស់ខ្ញុំគួរតែស្លាប់ទៅប្រសើរអូនសវណ្ណាខ្ញុំមិនទៅសម្រាប់ខ្លួនទេតែខ្ញុំត្រូវតែស្វែងរកភពមួយទៀតសម្រាប់រំងាប់អារម្មណ៍មិនល្អរបស់ខ្ញុំលាយលាយអូនសវណ្ណាសវណ្ណាសវណ្ណាមានមានបដិសារីណាក្នុងរឿងនេះផាណាគ្នាគឺបំណងអីទេតាមពិតរឿងហ្នឹងគឺអញ្ចឹងមែនថ្ងៃមុនដែលយើងចង់ប្រាប់ឯងពីរឿងចន្ទធូនគឺនាងបានផ្ញើចិញ្ចៀននឹងខ្សែដៃនេះមកឲ្យឯងតែគ្នាទៅអាខានទៅវិញបើឃើញឯងពេលនោះដូចជាខឹងនឹងនាងនៅឡើយណាអូនកូឡាបងខ្មាស់អូនណាស់បងលេអូនជួបមុខបងទៀតហើយបងលេអូនជួបមុខបងទៀតហើយ បងផាន់ណាបងផាន់ណាអូនព្យាយាមបំភ្លេចរូបបងឲ្យជ្រះស្រឡះដែរតែប្រហែលជា សប្តាហ៍ថ្ងៃដើរលក់ផ្កាតែឯងដើរលក់ផ្កាតែឯងស្វែងរកបងគ្រប់ទិសទីក្រែងបានដំណឹងគ្រួនរសាយចិត្តខ្លះអូនគ្មានបំណងរួមរស់នឹងបងទេប៉ុន្តែបើឮដំណឹងថាបងបានសុខសប្បាយទេនោះចិត្តអូនពិតជាសប្បាយបើនៅតែដើរលក់ផ្កាតើថ្ងៃណាទើបលុបបំបាត់ឈ្មោះបងបានត្រូវតែព្យាយាមលុបឈ្មោះបងពីបេះដូងឲ្យបានខ្ញុំមានចាំរៀនមួយគ្រាន់នឹងកន្លងបាក់ស្លាប់កុលាបបាក់តោនៅពេលនេះចប់តែប៉ុណ្ណេះ